ថ្ងៃនេះសូមធ្វើអ្នកមានមួយថ្ងៃទៀតបងប្អូនជះលុយ3500រូប៊ីដើម្បីទិញគ្រឿងស្មូតនិងត្រីខ្លះៗទុកទទួលភ្ញៀវបេសេរបស់ខ្ញុំបងប្អូននឹងឃើញមុខគាត់ឆាប់តែមុននឹងទៅនេះមកធ្វើការងារសិនម្ដាយខ្ញុំគាត់ផ្ដាំថាណែកូនភាសាចាំបាច់ត្រូវយកហ្គាសទៅដូរបើសិនជាមិនបានហ្គាសទេថ្ងៃហ្នឹងមិនបាច់ចូលផ្ទះទេហើយគាត់ថាបើសិនជារវល់កូនផ្សាយឯងអាចពឹងពាក់អ្នកចិត្តខាងឲ្យជួយរងចាំដូរហ្គាសបានបន្ទាប់មកទៀតម្ដាយខ្ញុំក៏ប្រាប់ថាណែបើទៅសាលាកុំភ្លេចយកផ្លែម្នាស់ឲ្យមិត្តភ័ក្តិគាត់ផងនៅស្រុកហ្នឹងបងប្អូននេះគេនិយាយថាចេះបាណាគេសដៅទៅលើក្មេងប្រុសណាគេសដៅទៅលើក្មេងស្រីដូចខ្មែរយើងអញ្ចឹងអាវ៉ាឬក៏ម្នាងអញ្ចឹងឥឡូវទៅដល់ផ្ទះមិត្តភ័ក្តិម្ដាយក្មេងខ្ញុំក៏បានឲ្យម្នាស់ពីរផ្លែគាត់ទៅអញ្ចឹងហើយក៏គាត់ប្រាប់ថាថ្ងៃណាទៅនេះមកលេងផ្ទះគាត់ដេកនៅផ្ទះគាត់ឬក៏បើចិត្តល្អជួយបោសសម្អាតផ្ទះគាត់ផងគាត់ឲ្យលុយកាក់អញ្ចឹងទៅផ្ទះហ្នឹងគាត់មិនបាននៅជាប្រចាំបងប្អូនគាត់ទៅមកទេនិយាយទៅពីអ្នកដោយប្រពន្ធហ្នឹងគាត់រស់នៅហើយរៀបថាចេញមកវិញក៏គាត់ហៅឲ្យទៅសក់មួយផ្លែសូដាមួយគាត់ប្រាប់ខ្ញុំថាបើសិនខ្ញុំចង់ញ៉ាំផ្លែសូដាទៅបេះផ្ទះគាត់នៅមួយកន្លែងទៀតទៅហើយពេលដែលខ្ញុំជិះម៉ូតូឆ្លងកាត់ក៏ឃើញគេកំពុងស្ទូងអញ្ចឹងហើយក៏ឈប់ម៉ូតូថតឲ្យបងប្អូនមើលហ្មងទៅសុំគាត់ថតអីអញ្ចឹងណាហើយខ្ញុំក៏សួរថានៅម្ដុំហ្នឹងមានទឹកលាងដៃលាងជើងអត់បើសិនមានខ្ញុំចូលជួយស្ទូងនេះឯងអីអញ្ចឹងតែគាត់ប្រាប់ខ្ញុំថាម្នាងអើយអត់មានទឹកទេអញ្ចឹងហើយមិនបាច់ចាំចុះមកបលាក់ដៃបលាក់ជើងទេការស្ទូងស្រូវរបស់គាត់ខុសពីយើងបងប្អូនគាត់ញុកដៃចូលទាំងអស់តែម្ដងហើយគាត់ទាំងអស់គ្នាហ្នឹងមិនមែនម្ចាស់ស្រែទេគឺគាត់ស៊ីឈ្នួលគេទេមួយថ្ងៃបាន500ខ្ញុំបានទៅដល់ផ្សារហើយបងប្អូនក៏សម្រាប់ចាត់ទិញត្រីមួយនេះ2គីឡូ8ខាំអស់2000រូប៊ីបើគិតលុយខ្មែរយើង8-90000ទិញបានហើយក៏ចំណាយ5000ខ្មែរយើងទៀតឲ្យគេសម្អាតឲ្យបងប្អូនដោយសារត្រីហ្នឹងវាឆ្អឹងធំចឹងទៅយកអត់មានកាបិតកាត់ដូចគេចឹងមួយទៀតក៏ចង់ថតឲ្យបងប្អូនមើលផងដែរហើយមួយនៅខ្ញុំថតខ្ញុំសុំគេដែរឃើញក្បិតធំពេកបងប្អូននិយាយទៅមុខរបររបស់គាត់រលុយបានលឿនស្រួលតាមមួយផ្លែត5000មួយផ្លែត10000មកព្រឹកកន្លែងហ្នឹងធ្វើប្រហែលសម្អាតត្រីគេចែកជា2ខាងប្រុសគេសម្អាតត្រីធំចឹងទៅខាងស្រីអង្គុយមកជួខាងនេះគេសម្អាតត្រីតូចចឹងហើយខ្ញុំនេះទិញតាំងពីត្រីតូចត្រីធំអាធំខាងប្រុសចឹងទៅអាតូចខាងស្រីចឹងការសម្អាតត្រីតាមបែបគាត់ម្ដាយក្មេងខ្ញុំគាត់បរៀនខ្ញុំដែរតាប៉ុន្តែខ្ញុំអត់ហ៊ានធ្វើអត់ស្ទាត់ខ្លាចមុតដៃអញ្ចឹងឥឡូវខ្ញុំបានដល់ផ្ទះខ្ញុំបាននិយាយជាមួយក្មេង2នាក់ដែលបងប្អូនឃើញលំហ្នឹងខ្ញុំចង់ជួលគាត់ឲ្យជួយបោសសម្អាតផ្ទះខ្ញុំជាពិសេសទ្វារប្អួចឬក៏នឹងស៊ីពេលវេលាណាបងប្អូនហើយខ្ញុំមិនសូវមានពេលទេអញ្ចឹងហើយបានជាខ្ញុំជួលគាត់តែគាត់មិនព្រមមកសោះតែម្ដងដោយគាត់ដឹងថាម្ដាយក្មេងខ្ញុំក៏ជាអ្នកបោសសម្អាតផ្ទះគេដែរហើយខ្ញុំក៏បានជួលម្ដាយក្មេងខ្ញុំដែរតើឲ្យលុយច្រើនជាងអ្នកផ្សេងផងតែគាត់មិនព្រមមកគាត់ថាខ្ញុំថាចេះនៅតែផ្ទះសោះបោសសម្អាតខ្លួនឯងទៅគាត់ជាឃើញថាខ្ញុំកំពុងតែកាត់ជីឆ្អាបបងប្អូនខែភ្លៀងចេះដុសលឿនញ៉ាំអត់តាន់ទេបើអាជីពពូនឹងវងប្រះព្រៅស្លឹកក្រៃលែងនិយាយដល់ពេលអាដុសខ្លួនឯងមួយទៀតគឺលីងលាក់បងប្អូនឬក៏ជីប្រហើហ្នឹងឯងមិនដាំសោះដុសខ្លួនឯងងាយស្រួលហើយថ្ងៃនេះខ្ញុំធ្វើញ៉ាំបងប្អូនហើយបន្លែរបស់ខ្ញុំមិនសូវមានអីច្រើនទេមានតែ3មុខមានស្ពៃក្តៅពណ៌សស្ពៃក្តៅពណ៌ស្វាយហើយនឹងសសក់បន្ទាប់មកក៏មានជីឆ្អាបដែលខ្ញុំបេះមិញហើយចំពោះសាច់ខ្ញុំមានសាច់ជ្រូកបន្តិចបកាបន្តិចរួចរាល់ហើយបងប្អូនហើយសូមពេលវេលាបងប្អូនបន្តិចទេមកណែនាំជាមួយសម្លៃជួយមុខឯសាមិនត្រឹមតែសម្លៃសម្អាតស្បែកមុខប៉ុណ្ណោះទេថែមទាំងសម្លៃស្បែកមុខទៀតផងជួយដោះស្រាយដល់បងប្អូនដែលមានបញ្ហាមុនតូចមុនធំមុនខ្ទុះមុនខ្សាច់មុនដបោកប្រើទៅម្ខម្ដងទេមិនត្រឹមតែប៉ុណ្ណោះកម្ចាត់បាក់តេរីបានល្អផ្ដល់សំណើមដល់ស្បែកធ្វើស្បែកបងប្អូនសភ្លឺថ្លាមាត់លូនស្បែកមានសំណើមអញ្ចឹងហើយសាច់សលេឡើងទន់ជូតហើយអត់មានឈឺស្បែករអាស្អីទេហើយនេះគឺជាសាន់ខែដែលខ្ញុំប្រើជាប្រចាំថ្ងៃតែម្ដងជារនាំងការពារកុំឲ្យយើងកើតមុនកើតជាន់ស្នាមឲ្យខ្មៅនិងស្នាមជាជួរនិយាយទៅសាន់ខែល្អប្រើខ្លាំងបងប្អូនអើយកុំអាយុចាប់ពី8ឆ្នាំឡើងលើក៏ប្រើបានដែរប្រើបានទាំងបរិសុទ្ធទាំងស្ត្រីហើយតែ$18តែប៉ុណ្ណោះព្រីទៅណាបានអញ្ចឹងបើសិនបងប្អូនមានចំណាប់អារម្មណ៍អាចខមមិនតាមខ្ញុំមកឈុត2ឈុតមកបងប្អូនអើយអាខ្ញុំមានលុយទៅលេងផ្ទះឆ្នាំក្រោយអញ្ចឹងឥឡូវញោមរបស់ខ្ញុំវិញគឺរួចរាល់ហើយដាក់មួយចានបឺបតែម្ដងញ៉ាំជាមួយថាអាសូរ៉ាមេរយៈមកអូជាតិមកជាតិបងប្អូនអើយហើយសុខជាឲ្យតែខ្ញុំធ្វើបន្លែគាត់ប៉ែតតៃទេគាត់ប៉ែតតៃតែសាច់អញ្ចឹងហើយបាទខ្ញុំជៀនពងជៀនផ្លូវមកដល់គាត់មួយទៅហើយវីដេអូខ្ញុំក៏មានប៉ុណ្ណឹងដែរអរគុណច្រើនបងប្អូនជម្រាបលាចាំជួបនៅវគ្គក្រោយ